លោកលោកស្រីនិងមិត្តអ្នកស្ដាប់ជាទីមេត្រីនៅថ្ងៃនេះសូមលោកអ្នកបើកទៅព្រះគម្ពីររ៉ូមជំពូក15ខ4ដល់ខ16មនុស្សលោកតែងចាត់ប្រកាន់ថាព្រះយេស៊ូវជាព្រះរបស់សាសគេការប្រកាសបែបនេះសបញ្ជាក់ថាមនុស្សលោកពិតជាមានបាបមែនពាក្យថាបាបប្រែថាដាច់ចេញតាមមនុស្សលោកដាច់ចេញពីអ្វីមនុស្សលោកដាច់ចេញពីព្រះជាម្ចាស់មនុស្សមិនស្គាល់ព្រះជាម្ចាស់មកពីមនុស្សដាច់ចេញពីព្រះអង្គដូច្នេះបានជាគេអះអាងថាព្រះយេស៊ូវជាព្រះសាសគេតាមពិតព្រះយេស៊ូវជាព្រះរបស់មនុស្សលោកគ្រប់ជាតិសាសន៍ព្រះជាម្ចាស់ទ្រង់ត្រាស់ហៅមនុស្សលោកម្នាក់គឺសាវកពលឲ្យទទួលនីតិជាសាវកសម្រាប់សាសន៍ដទៃពលគឺមនុស្សគ្រប់ជាតិគ្រប់សាសន៍ដែលមិនមែនជាសាសន៍អ៊ីស្រាអែលទ្រង់ស្រឡាញ់មនុស្សលោកគ្រប់ជាតិសាសន៍បិទទ្រង់ជាព្រះដែលបង្កើតមនុស្សលោកគ្រប់ជាតិសាសន៍ព្រះយេស៊ូវជាព្រះរបស់សាសន៍ខ្មែរយើងដែរបើយើងជឿដល់ទ្រង់យើងលែងដាច់ចេញពីព្រះអង្គទៀតហើយដើម្បីបញ្ជាក់សេចក្តីក្នុងមេរៀនរបស់យើងសូមលោកអ្នកបងប្អូនផ្ចង់ចិត្តចូលចំពោះព្រះជាម្ចាស់តាមរយៈលោកគ្រូគង្វាលគង់ផនឆុនគម្ពីររ៉ូមជំពូក15ពីខ4ដល់ខ16អ្នកជឿទោះសាសយូដាឬសាសដតេជារូបកាយតែមួយសាវពលចាប់ផ្ដើមបញ្ជាក់ហេតុការថាអ្នកជឿទោះជាសាសយូដាឬសាសដតេស្ថិតនៅក្នុងរូបកាយតែមួយរបស់ព្រះអម្ចាស់យេស៊ូឯតួនាទីរបស់រូបកាយគឺត្រូវសរសើរតម្កើងដល់ព្រះជាម្ចាស់គម្ពីររ៉ូមជំពូក15ខ4ត្បិតអស់ទាំងសេចក្តីដែលបានចែងទុកមកជាមុននោះបានចែងសម្រាប់នឹងបង្រៀនដល់យើងរាល់គ្នាដើម្បីឲ្យយើងបានសេចក្តីសង្ឃឹមដោយសេចក្តីអត់ធន់និងសេចក្តីកំសាន្តចិត្តដោយសារគម្ពីរព្រះគម្ពីរសញ្ញាចាស់មានប្រសិទ្ធភាពសម្រាប់អ្នកជឿដល់ព្រះអម្ចាស់យេស៊ូវក្នុងពេលបច្ចុប្បន្នសម្រាប់យកមកអនុវត្តសពថ្ងៃមានអ្នកខ្លះយល់ថាព្រះគម្ពីរសញ្ញាចាស់មិនមានសារៈប្រយោជន៍អ្វីសម្រាប់អ្នកជឿនៅក្នុងព្រះគម្ពីរសញ្ញាថ្មីតាមពិតព្រះគម្ពីរសញ្ញាចាស់ពិតជាមានសារៈសំខាន់ដល់យើងដែលជាអ្នកជឿដល់ព្រះអម្ចាស់យេស៊ូវគ្រីស្ទក្នុងពេលសពថ្ងៃព្រះគម្ពីរសញ្ញាចាស់បានសម្ដែងពីអង្គព្រះយេស៊ូវដែរសាវកពលបញ្ជាក់ថាសេចក្តីដែលមានចែងនៅក្នុងព្រះគម្ពីរសញ្ញាចាស់គឺចែងមកសម្រាប់ជាសេចក្តីបង្រៀនដល់យើងរាល់គ្នាបច្ចុប្បន្នអំពើបាបធំជាងគេបង្អស់នៅក្នុងក្រុមជំនុំរបស់ព្រះអម្ចាស់យេស៊ូវគ្រីស្ទគឺជាការមិនចេះព្រះបន្ទូលរបស់ព្រះជាម្ចាស់ខ្ញុំធ្លាប់ឮជារឿយរឿយថាអិសរាជជនបំពេញនីតិក្នុងក្រុមជំនុំមិនបានស្គាល់ខ្លឹមសារនៃព្រះបន្ទូលរបស់ព្រះជាម្ចាស់ហើយដូច្នេះហើយបានជាពេលគេដោះស្រាយបញ្ហានៅក្នុងក្រុមជំនុំគេសម្ដែងតែគំនិតផ្ទាល់ខ្លួនរបស់គេគំនិតផ្ទាល់ខ្លួនច្រើនតែផ្ទុយនឹងព្រះបន្ទូលរបស់ព្រះជាម្ចាស់ហេតុអ្វីបានជាជនដែលទទួលខុសត្រូវក្រុមជំនុំបែរជាមិនចេះព្រះបន្ទូលរបស់ព្រះទៅវិញពីព្រោះគេមិនយល់ថាព្រះបន្ទូលសម្ដែងមកសម្រាប់ជាស្ដីបង្រៀនដល់យើងគ្រប់គ្នាព្រះជាម្ចាស់សព្ហាតីឲ្យយើងស្គាល់ព្រះបន្ទូលរបស់ទ្រង់បើមិនស្គាល់ព្រះបន្ទូលរបស់ព្រះជាម្ចាស់ទេសូមកុំឲ្យហ៊ានអួតថាយើងជាអ្នកទទួលខុសត្រូវការងារក្នុងក្រុមជំនុំរបស់ព្រះជាម្ចាស់ឡើយបើលោកអ្នកចង់ធ្វើជាអ្នកដឹកនាំក្រុមជំនុំរបស់ព្រះជាម្ចាស់លោកអ្នកចាំបាច់ត្រូវស្គាល់ព្រះបន្ទូលរបស់ព្រះជាម្ចាស់ឲ្យបានពិតប្រាកដដូច្នេះអំពើបាបធំបង្អស់សពថ្ងៃទោះក្នុងក្រុមជំនុំឬក្រៅក្រុមជំនុំគឺមនុស្សលោកមិនស្គាល់ព្រះបន្ទូលរបស់ព្រះជាម្ចាស់
សិវពលបញ្ជាក់ថាសេចក្តីដែលបានចែងទុកមកជាមុនគឺចែងមកសម្រាប់ជាសេចក្តីបង្រៀនដល់យើងរាល់គ្នាតើការស្គាល់ព្រះបន្ទូលរបស់ព្រះជាម្ចាស់មានសារៈសំខាន់អ្វីខ្លះសម្រាប់លោកអ្នកព្រះបន្ទូលរបស់ព្រះមានសារៈសំខាន់សម្រាប់ឲ្យយើងបានសេចក្តីសង្ឃឹមដោយសេចក្តីអត់ធន់និងសេចក្តីកំសាន្តចិត្តព្រះបន្ទូលរបស់ព្រះមានសារៈសំខាន់ពីព្រោះដោយសារព្រះបន្ទូលហើយដែលយើងចេះអត់ធ្មត់មានការកំសាន្តចិត្តនិងមានសេចក្តីសង្ឃឹមមនុស្សលោករស់នៅត្រូវការមានសេចក្តីសង្ឃឹមយ៉ាងខ្លាំងសប្តាហ៍ថ្ងៃបើយើងអានសារព័ត៌មានប្រចាំថ្ងៃយើងរកសេចក្តីសង្ឃឹមអ្វីមិនបានទេបើយើងអានរឿងល្បើករឿងព្រេងរឿងខ្លីៗក៏រកសេចក្តីសង្ឃឹមអ្វីមិនបានដែរចំណេះវិជ្ជាគ្រប់បែបយ៉ាងក៏មិនអាចផ្ដល់សេចក្តីសង្ឃឹមធំបណ្ដាច់ដល់យើងកើតយើងងាកទៅរកអ្វីដែលមានជុំវិញខ្លួនយើងក៏យើងរកសេចក្តីសង្ឃឹមអ្វីមិនបានព្រោះមានសុទ្ធតែភាពងងឹតដូច្នេះហើយទីសង្ឃឹមតែមួយគត់ដែលយើងអាចរកបានជាទីសង្ឃឹមយ៉ាងរឹងមាំគឺនៅក្នុងព្រះបន្ទូលរបស់ព្រះជាម្ចាស់តើស្ថានភាពក្នុងលោកីយ៍សពថ្ងៃនេះប្រៀបឧបមាដូចជាអ្វីខ្ញុំធ្វើដំណើរតាមអាកាសយានច្រើនលើកច្រើនសាដំណើរខ្លះធ្វើខ្ញុំរីករាយសប្បាយប៉ុន្តែដំណើរជាច្រើនធ្វើខ្ញុំជួបប្រទះជាមួយនឹងការលំបាកនៅលើអាកាសពេលអ្នកបើកយន្តហោះប្រកាសដំណឹងប្រាប់ដល់យើងថាសូមដាក់ខ្សែក្រវ៉ាត់ត្បិតនៅខាងមុខមានធាតុអាកាសមិនសូវល្អប៉ុន្មាន 3-4 នាទីក្រោយមកយន្តហោះចាប់ផ្ដើមកម្រើកជួនកាលញ័រជួនកាលលូតជួនកាលធ្លាក់ 3-4 ម៉ែត្រចុះមកក្រោមជួនកាលឡើងទៅលើវិញនៅពេលដែលយើងជួបប្រទះនឹងស្ថានភាពបែបនេះយើងមើលទៅក្រៅតាមបង្អួចជួនកាលត្រូវឆ្លងកាត់ពពកក្រាស់ខ្លាំងណាស់យើងត្រូវឆ្លងកាត់សភាពបែបនោះជាយូរជួនមើលមិនឃើញពន្លឺថ្ងៃថែមទៀតលុះផុតពពកក្រាស់ហើយយើងជួបនឹងពន្លឺថ្ងៃការជួបពន្លឺថ្ងៃធ្វើឲ្យយើងមានទីសង្ឃឹមយ៉ាងខ្លាំងសពថ្ងៃគ្រីស្ទបរិស័ទភាកច្រើនបណ្ដឹងថាយើងកំពុងរស់នៅក្រោមពពកនៃអំពើបាបយ៉ាងក្រាស់ទេព្រះម្ចាស់យេស៊ូវគ្រីស្ទចង់ឲ្យយើងមានទីសង្ឃឹមនៅក្នុងព្រះអង្គឯទីសង្ឃឹមនោះទៀតសោតអាចមានតែក្នុងព្រះបន្ទូលរបស់ព្រះជាម្ចាស់ប៉ុណ្ណោះសាវកពលបញ្ជាក់នៅក្នុងគម្ពីរកូរិនថូសខ្សែទី1ជំពូក10ខ11ថារីឯកាទាំងនោះបានកើតមកដល់គេទុកជាគំរូហើយបានកត់ទុកសម្រាប់ជាស្ដីទូនមានប្រដៅដល់យើងរាល់គ្នាដែលយើងរស់នៅគ្រាចុងបំផុតនៃអស់ទាំងកលឧទាហរណ៍ដូចជាជីវិតរបស់ក្សត្រដាវីតតើហេតុអ្វីបានជាព្រះជាម្ចាស់កត់ទុករឿងសោកសៅរបស់ក្សត្រដាវីតនៅក្នុងព្រះបន្ទូលរបស់ទ្រង់ព្រះអង្គកត់ទុករឿងទាំងនោះសម្រាប់ទុកជាគំរូដល់យើងគ្រប់គ្នាក្សត្រដាវីតបានប្រព្រឹត្តអំពើបាបយ៉ាងធ្ងន់នៅចំពោះព្រះជាម្ចាស់អំពើបាបរបស់ទ្រង់បានកត់ទុកក្នុងព្រះគម្ពីរសម្រាប់ជាគំរូដល់យើងដើម្បីកុំឲ្យយើងយកគំរូតាមទ្រង់ឡើយសេចក្តីដែលបានចែងទុកមកជាមុនបានចែងមកសម្រាប់ជាសេចក្តីបង្រៀនដល់យើងគ្រប់គ្នាដើម្បីឲ្យយើងមានសេចក្តីសង្ឃឹមមានសេចក្តីអត់ធន់និងមានសេចក្តីកំសាន្តចិត្តនៅក្នុងជីវិតរបស់យើងដែលកំពុងរស់នៅក្នុងពេលសប្តាហ៍ថ្ងៃនេះគម្ពីររ៉ូមជំពូក15ខ5ឥឡូវនេះសូមព្រះនៃសេចក្តីអត់ធ្មត់និងសេចក្តីកំសាន្តចិត្តទ្រង់ប្រទានឲ្យអ្នករាល់គ្នាមានគណិតតែមួយតាមព្រះគ្រីស្ទយេស៊ូវសាវកពលបញ្ជាក់ថាប្រពរទាំងឡាយអាចធ្លាក់មកដល់មនុស្សលោកបើសាសយូដាឬសាសដតីស្ថិតនៅក្នុងរូបកាយរបស់ព្រះអម្ចាស់យេស៊ូវបើតាមប្រពៃណី
ទំនៀមទម្លាប់សាសយូដានិងសាសដតីធ្វើអ្វីមិនដូចគ្នាទេតែនៅក្នុងព្រះអម្ចាស់យេស៊ូគេជារូបកាយតែមួយគេអាចស្រឡាញ់គ្នាបានដោយសារមូលហេតុនោះគម្ពីររ៉ូមជំពូក15ខ6ដើម្បីឲ្យអ្នករាល់គ្នាព្រមព្រៀងមូលមាត់តែមួយនឹងសរសើរដំកើងដល់ព្រះដ៏ជាព្រះវរបិតានៃព្រះយេស៊ូគ្រីស្ទជាព្រះអម្ចាស់នៃយើងរាល់គ្នាគ្រីស្ទបរិស័ទគ្រប់រូបគួរចេះសរសើរដំកើងដល់ព្រះអម្ចាស់យេស៊ូគ្រីស្ទដូចគ្នាការសរសើរដំកើងដល់ព្រះអម្ចាស់គឺជាលក្ខណៈដែលគ្រីស្ទបរិស័ទអាចមានឯកភាពជាមួយគ្នាយើងជាអ្នកជឿដល់ព្រះអម្ចាស់យេស៊ូអាចរាប់ខ្លួនយើងថាជាក្រុម Methodist ក្រុម Baptist ឬជាក្រុម Presbyterian យើងច្រៀងចម្រៀងខុសគ្នាយើងធ្វើពិធីផ្សេងផ្សេងគ្នាយើងមានបែបបទធ្វើការខុសគ្នាប៉ុន្តែទោះជាយ៉ាងនោះក៏ដោយយើងមិនគួរមានមូលហេតុអ្វីដែលថាយើងមិនមែននៅក្នុងរូបកាយតែមួយរបស់ព្រះអម្ចាស់យេស៊ូគ្រីស្ទបើយើងជឿថាព្រះអម្ចាស់យេស៊ូសុគតហើយរស់ឡើងវិញធ្វើជាអង្គសង្គ្រោះរបស់យើងយ៉ាងហោចបំផុតយើងអាចច្រៀងបទសរសើរជាមួយគ្នាថាសរសើរព្រះអង្គដ៏ប្រទានពរឱពួកឋានសួគ៌សរសើរនោះគួរអស់អ្នកផងនៅគ្រប់ទាំងនគរចូលលើកសរសើរព្រះអម្ចាស់សួគ៌ទំនុកបង្កើងលេខ22បទចម្រៀងនេះគឺជាទីបន្ទាល់ប្រាប់ដល់លោកីថាយើងជារូបកាយរបស់ព្រះអម្ចាស់យេស៊ូគ្រីស្ទទោះយើងស្ថិតនៅក្នុងនិកាយណាមានការអនុវត្តជំនឿខុសគ្នាយ៉ាងណាក៏ដោយគម្ពីររ៉ូមជំពូក15ខ7ដូច្នេះចូលទទួលគ្នាទៅវិញទៅមកដូចជាព្រះគ្រីស្ទបានទទួលយើងដែរសម្រាប់នឹងសរសើរដល់ព្រះចុះព្រះជាម្ចាស់ទទួលយើងទោះបីយើងមានជំនឿខ្លាំងឬជំនឿខ្សោយទោះបីយើងមានពលឹងវិញ្ញាណខ្ពស់ឬទាបទោះបីយើងជាសាសយូដាឬសាសដតីបើយើងទទួលជឿព្រះអម្ចាស់យេស៊ូជាអង្គសង្គ្រោះរបស់យើងព្រះជាម្ចាស់ទទួលយើងហើយដូច្នេះទោះយើងមានជំនឿខ្លាំងឬខ្សោយក្តីសូមយើងជាគ្រីស្ទបរិស័ទទទួលស្គាល់គ្នារាប់អានគ្នាក្នុងព្រះអង្គចុះការដែលសំខាន់សម្រាប់យើងជាគ្រីស្ទបរិស័ទទោះជានិកាយណាក្តីយើងមានវត្ថុបំណងតែម្យ៉ាងគឺយើងរាប់អានគ្នាដោយថ្វាយសេរីល្អដល់ព្រះជាម្ចាស់និយាយឲ្យចំនៅក្នុងនាមយើងជាគ្រីស្ទបរិស័ទយើងមានជំនឿស្នូលតែមួយគឺយើងជឿលើព្រះអម្ចាស់យេស៊ូដែលទ្រង់សុគត3ថ្ងៃក្រោយមកទ្រង់រស់ឡើងវិញយើងជឿថាយើងជាមនុស្សមានបាបត្រូវការព្រះអម្ចាស់យេស៊ូប្រោះយើងឲ្យរួចពីអំពើបាបគោលលទ្ធិនេះជាគោលលទ្ធិស្នូលសម្រាប់យើងទាំងអស់គ្នាយកមកបញ្ជាក់ថាយើងជាកូនរបស់ព្រះជាម្ចាស់ជាទូទៅយើងមានលក្ខណៈដូចគ្នាច្រើនណាស់តែការដែលយើងខុសគ្នាមានតិចតួចទេឧទាហរណ៍ខ្ញុំជឿលើគោលលទ្ធិអភិរក្សតែបងប្អូនខ្លះគេជឿលើវិញ្ញាណពោពេញអ្នកដែលជឿលើវិញ្ញាណពោពេញមានលក្ខណៈខុសពីរូបខ្ញុំត្រង់គេចេះនិយាយភាសាដតីខ្ញុំមិនចេះនិយាយភាសាដតីទេតែមូលហេតុនេះមិនសមនឹងឲ្យយើងយកមកធ្វើជាធំរហូតដល់ចែកបាក់ពួកគ្នាឡើយខ្ញុំមិនបង្ខំឲ្យគ្រីស្ទបរិស័ទដទៃទៀតដែលចេះភាសាដទៃធ្វើដូចខ្ញុំទេខ្ញុំក៏ចង់ឲ្យលោកអ្នកដែលចេះនិយាយភាសាដទៃកុំបង្ខំឲ្យខ្ញុំនិយាយភាសាដទៃដូចបងប្អូនដែររឿងនេះជារឿងដែលលោកអ្នកបងប្អូនហើយនឹងរូបខ្ញុំត្រូវអនុវត្តរៀងខ្លួនសូមកុំបង្ខំគ្នាសូមកុំបំបែកគ្នាដោយសាររឿងតូចតាចយ៉ាងដូចនេះឡើយទោះបីអ្នកកាន់គោលលទ្ធិអភិរក្សទោះបីអ្នកកាន់គោលលទ្ធិពោពេញ
ទាំងអស់គ្នាត្រូវព្រះជាម្ចាស់ប្ដូរផ្លាស់ជាមុនសិនមុននឹងទ្រង់លើកយកយើងទៅនៅជាមួយនឹងព្រះអង្គបន្ទាប់ពីព្រះអង្គប្ដូរយើងឲ្យមានរូបភាពដូចអង្គទ្រង់ឲ្យមានកិរិយាប្រព្រឹត្តដូចអង្គព្រះយេស៊ូវនៅពេលនោះយើងយល់សេចក្តីពិតនៅក្នុងព្រះអង្គច្បាស់លាស់មិនយល់ព្រៀងព្រៀងដូចសប្តាហ៍ថ្ងៃនេះទៀតទេយើងយល់គ្នាយើងទទួលគ្នាដោយគ្មានការសពិចសពិលដូចសប្តាហ៍ថ្ងៃនេះដែរប៉ុន្តែតម្រាំដល់ពេលនោះសូមយើងកុំយកការខុសគ្នាមកបំបែកគ្នាឡើយយើងត្រូវទទួលគ្នាលើគោលលទ្ធិណាដែលយើងយល់ព្រមជាមួយនឹងគ្នាបានហើយសូមរក្សាការរួបរวมគ្នាក្នុងនាមយើងជាកូនរបស់ព្រះកំពុងរស់នៅជាបណ្ដោះអាសន្នក្នុងលោកសប្តាហ៍ថ្ងៃនេះគម្ពីររ៉ូមជំពូក15ខ8ដល់ខ9ឥឡូវខ្ញុំថាព្រះយេស៊ូវគ្រីស្ទទ្រង់បានត្រឡប់ជាអ្នកបម្រើដល់ពួកកាត់ស្បែកដើម្បីនឹងសម្ដែងសេចក្តីស្មោះត្រង់នៃព្រះប្រយោជន៍នឹងបញ្ជាក់សេចក្តីសន្យាដែលបានតាំងនឹងពួកអាយកោហើយឲ្យពួកសាវដតីបានសរសើរដំកើងព្រះដែរដោយព្រោះសេចក្តីមេត្តាករុណារបស់ទ្រង់តាមសេចក្តីដែលចែងទុកមកថាហេតុនោះបានជាទូបង្គំនឹងសរសើរដំកើងទ្រង់ក្នុងពួកសាវដតីហើយទូបង្គំនឹងច្រៀងទំនុកបរិសុទ្ធថ្វាយព្រះនាមទ្រង់នៅពេលដែលព្រះអម្ចាស់យេស៊ូវយាងមកគង់លើផែនដីនេះទ្រង់ជាអ្នកបម្រើដល់ពួកកាត់ស្បែកទ្រង់យាងមកផ្សាយដំណឹងល្អដល់សាសន៍អ៊ីស្រាអែលដើម្បីបញ្ជាក់ថាបទទំនាយនានាដែលព្រះជាម្ចាស់សន្យាដល់លោកអាប់រ៉ាហាំដល់លោកអ៊ីសាក់និងដល់លោកយ៉ាកុបពិតជាបានសម្រេចនៅក្នុងព្រះអង្គទ្រង់ព្រះអង្គយាងមកដើម្បីបម្រើដល់សាសន៍អ៊ីស្រាអែលដូចជាទ្រង់បានបញ្ជាក់នៅក្នុងគម្ពីរម៉ាថាយជំពូក15ខ24ថាខ្ញុំបានទទួលបង្គាប់នឹងមកឲ្យពួកកូនជាមដែលបាត់បង់របស់ពូជពងអ៊ីស្រាអែលតែប៉ុណ្ណោះទេម្យ៉ាងទៀតពេលទ្រង់បញ្ជូនពួកសិស្សឲ្យចេញទៅប្រងបង្គាប់ថាចូលទៅឯជាមបាត់បង់របស់វង្សានុវង្សនៃពួកអ៊ីស្រាអែលវិញគម្ពីរម៉ាថាយជំពូក10ខ6នៅពេលដែលព្រះអម្ចាស់យេស៊ូវយាងមកផែនដីជាង2000ឆ្នាំកន្លងទៅទ្រង់យាងមកសម្រាប់ពន្យល់ដល់សាសន៍អ៊ីស្រាអែលថាទ្រង់គឺជាសេចក្តីសន្យាដែលកើតឡើងចេញជារូបរាងប៉ុន្តែនៅក្នុងព្រះគម្ពីរទាំងមូលព្រះអម្ចាស់យេស៊ូវជាពូជពងរបស់លោកអាប់រ៉ាហាំក្នុងនាមទ្រង់ជាពូជពងរបស់លោកអាប់រ៉ាហាំទ្រង់មិនមែនគ្រាន់តែយាងមកសម្រាប់បម្រើដល់សាសន៍អ៊ីស្រាអែលប៉ុណ្ណោះទេទ្រង់យាងមកដើម្បីសម្រេចប្រពោដែលព្រះជាម្ចាស់ប្រទានមានបន្ទូលដល់លោកអាប់រ៉ាហាំថាពូជឯងនឹងបានពោដល់មនុស្សលោកសូមអានគម្ពីរលោកុត្តរជំពូក12នៅក្នុងគម្ពីរលូកាជំពូក2ខ21ទ្រង់បានបញ្ជាក់អំពីដំណើរនេះថាលុះដល់គម្រប់8ថ្ងៃកាលត្រូវកាត់ស្បែកព្រះអរោះនោះគេថ្វាយព្រះនាមថាយេស៊ូវជានាមដែលទេវតាបានប្រាប់មុនដែលទ្រង់មកចាប់ទុំផ្ទៃបើព្រះអង្គមិនបានប្រសូតមកតាមជំនឿវងរបស់លោកអាប់រ៉ាហាំនិងព្រះបាទដាវីតទេទ្រង់មិនបានទទួលនាមថាយេស៊ូវឡើយគេថ្វាយព្រះនាមទ្រង់ថាយេស៊ូវបន្ទាប់ពីទ្រង់ទទួលការកាត់ស្បែកទ្រង់យាងមកបំពេញក្រឹតវិន័យតាមបាម៉ានដែលចែងនៅក្នុងក្រឹតវិន័យរបស់លោកម៉ូសេគម្ពីរកាឡាទីជំពូក4ខ4ដល់ខ5បញ្ជាក់ថាតែលុះវេលាកំណត់បានមកដល់នោះព្រះទ្រង់បានចាត់ព្រះរាជបុត្រាទ្រង់ឲ្យមកចាប់កំណើតនឹងស្ត្រីគឺកោតក្រោមអំណាចនៃក្រឹតវិន័យដើម្បីនឹងលួសពួកអ្នកដែលនៅក្រោមក្រឹតវិន័យប្រយោជន៍ឲ្យយើងបានទទួលសគុណទុកជាកូនចិញ្ចឹមសេចក្តីសង្គ្រោះដែលផ្ដល់មកដល់សាសន៍អ៊ីស្រាអែលត្រូវផ្ដល់មកតាមរយៈព្រះអម្ចាស់យេស៊ូវហេតុការណ៍នេះកើតឡើងយ៉ាងដូច្នោះដើម្បីសម្រេចតាមបទទំនាយរបស់
ព្រះគម្ពីរសញ្ញាចាស់ឯសេចក្តីសង្គ្រោះដែលទ្រង់ផ្ដល់មកដល់សាសន៍អ៊ីស្រាអែលមានលក្ខណៈដូចគ្នានឹងទ្រង់ប្រទានដល់សាសន៍ដទៃដែរសាសន៍ដទៃត្រូវជឿដល់ព្រះអម្ចាស់យេស៊ូវដោយសាសន៍អ៊ីស្រាអែលត្រូវជឿដល់ព្រះអង្គទើបទទួលបានសេចក្តីសង្គ្រោះព្រះអង្គសន្យាថាព្រះយេស៊ូវយាងមកតាមរយៈពូជពង្សលោកតាអាប់រ៉ាហាំលោកអ៊ីសាក់និងលោកយ៉ាកុបព្រះអម្ចាស់យេស៊ូវគ្រីស្ទយាងមកផែនដីនេះដើម្បីបញ្ជាក់ពីសេចក្តីពិតដែលត្រូវសម្ដែងចេញតាមសេចក្តីសន្យាដែលទ្រង់ប្រទានមកដល់ពួកអាយកោនៃសាសន៍យូដាព្រះជាម្ចាស់ប្រទានសេចក្តីសង្គ្រោះមកដល់សាសន៍យូដាទ្រង់ក៏ប្រទានឲ្យសាសន៍ដទៃទទួលប្រគុណបែបនោះដែរព្រះអង្គប្រទានមកយ៉ាងដូច្នោះដើម្បីឲ្យសាសន៍យូដានិងសាសន៍ដទៃចេះថ្វាយសិរីល្អដល់ព្រះជាម្ចាស់តាមសេចក្តីដែលចែងទុកមកថាឃ្លានេះបញ្ជាក់ថានៅក្នុងព្រះគម្ពីរសញ្ញាចាស់មានសម្ដែងថាសាសន៍ដទៃអាចសរសើរតម្កើងដល់ព្រះជាម្ចាស់បានដែរហេតុនោះបានជាទូបង្គំនិងសរសើរតម្កើងទ្រង់ក្នុងពួកសាសន៍ដទៃហើយទូបង្គំនឹងច្រៀងទំនុកបរិសុទ្ធថ្វាយព្រះនាមទ្រង់ឃ្លានេះដកស្រង់ចេញពីគម្ពីរទំនុកអង្កាងជំពូក18ខ49សាសន៍ដទៃក៏ជាសរសើរតម្កើងដល់ព្រះជាម្ចាស់ដែរបន្ទាប់ពីគេបានទទួលជឿដល់ព្រះអម្ចាស់យេស៊ូវជាអង្គសង្គ្រោះហើយគម្ពីររ៉ូមជំពូក15ខ10ហើយមានសេចក្តីមួយទៀតថាអោសាសន៍ដទៃទាំងប៉ុន្មានអើយជួអោសប្បាយជាមួយនឹងរាសទ្រង់ខខាងលើដកស្រង់ចេញពីក្នុងគម្ពីរចោទយកថាជំពូក32ខ43បទគម្ពីរនេះជាចម្រៀងរបស់លោកម៉ូសេតាក់ទងនឹងប្រវត្តិសាស្ត្ររបស់សាសន៍អ៊ីស្រាអែលរហូតដល់ថ្ងៃដែលព្រះគ្រីស្ទយាងមកគ្រងរាជលើផែនដីនេះអស់រយៈពេល1000ឆ្នាំសាសន៍ដទៃអាចចូលរួមជាមួយនឹងសាសន៍អ៊ីស្រាអែលដើម្បីសរសើរតម្កើងដល់ព្រះជាម្ចាស់គម្ពីររ៉ូមជំពូក15ខ11ក៏មានមួយទៀតថាអស់សាសន៍ទាំងឡាយអើយចូលសរសើរដល់ព្រះម្ចាស់ឲ្យជន់រាល់គ្នាអើយចូលតម្កើងទ្រង់ចុះខខាងលើគឺជាសេចក្តីដែលដកស្រង់ចេញពីគម្ពីរទំនុកអង្កាងជំពូក117ខ1សាសន៍ដទៃអាចមានសិទ្ធចូលរួមសរសើរតម្កើងដល់ព្រះជាម្ចាស់រួមជាមួយនឹងសាសន៍អ៊ីស្រាអែលគម្ពីររ៉ូមជំពូក15ខ12ក្នុងបទមួយទៀតលោកអេសាយក៏មានប្រសាសន៍ថានឹងមានរឿងរបស់អេសាយមួយកើតឡើងសម្រាប់នឹងកាន់កាប់លើអស់ទាំងសាសន៍ដទៃសាសន៍ទាំងនោះនឹងយកទ្រង់ជាទីសង្ឃឹមខខាងលើជាសេចក្តីដែលដកស្រង់ចេញពីក្នុងព្រះគម្ពីរអេសាយជំពូក11ខ10ព្រះអង្គសង្គ្រោះដែលប្រសូតមកក្នុងជំនួវងរបស់ព្រះបាទដាវីតទ្រង់ជាអ្នកគ្រប់គ្រងលើសាសន៍ដទៃព្រះជាម្ចាស់មានវត្ថុបំណងចង់ឲ្យសាសន៍ដទៃគ្រប់រូបចូលមកទទួលព្រះអម្ចាស់យេស៊ូវជាអង្គសង្គ្រោះរបស់ខ្លួនសាសន៍ដទៃជាច្រើនបានចូលមកជឿដល់ព្រះអម្ចាស់យេស៊ូវក្នុងជំនន់សាវកពលសាសន៍ដទៃដែលជឿដល់ព្រះអម្ចាស់យេស៊ូវក្នុងជំនន់សាវកពលគឺជាផលដំបូងដែលលោកបានច្រូតយកមកថ្វាយដល់ព្រះជាម្ចាស់សម្បុតដែលសាវកពលសរសេរទៅកាន់ពួកជំនុំនៅទីក្រុងរ៉ូមបញ្ជាក់ថាសាសន៍ដទៃជាច្រើនបានជឿដល់ព្រះអម្ចាស់យេស៊ូវទាំងសម័យសាវកពលនិងសម័យសពថ្ងៃនេះគម្ពីររ៉ូមជំពូក15ខ13អីលើនេះសូមព្រះនៃសេចក្តីសង្ឃឹមប្រទានឲ្យអ្នករាល់គ្នាបានគ្រប់អស់ទាំងសេចក្តីអំណរនិងសេចក្តីសុខសាន្តដល់ពលពេញដោយសាសន៍សេចក្តីជំនឿប្រយោជន៍ឲ្យបានសេចក្តីសង្ឃឹមជាបរិបូរដោយព្រះជេស្តានៃព្រះវិញ្ញាណបរិសុទ្ធសូមព្រះនៃសេចក្តីសង្ឃឹមឃ្លានេះផ្ដល់មកជាទីសង្ឃឹមដល់យើងជាសាសន៍ដទៃព្រះជាម្ចាស់មិនមែនជាព្រះរបស់សាសន៍អ៊ីស្រាអែលតែមួយប៉ុណ្ណោះទេទ្រង់ជាព្រះរបស់អស់ទាំងមនុស្សលោកណាដែលព្រមទទួល
ទ្រង់ថាជាថ្មដាជាទីសង្ឃឹមដែលខ្លួនពឹងជ្រកក្នុងពេលមានគ្រោះអាសន្នឥឡូវនេះសូមព្រះនៃសេចក្តីសង្ឃឹមប្រទានឲ្យអ្នករាល់គ្នាបានគ្រប់អស់ទាំងសេចក្តីអំណរនិងសេចក្តីសុខសាន្តដល់ពូពេញការសិក្សាព្រះគម្ពីររ៉ូមផ្ដល់នៅសេចក្តីសង្ឃឹមសេចក្តីអំណរនិងសេចក្តីសុខសាន្តដល់ពូពេញនៅពេលដែលខ្ញុំរៀបចំមេរៀនដើម្បីបង្ហាត់បង្រៀនដល់លោកអ្នកបងប្អូនក្នុងគម្ពីររ៉ូមខ្ញុំទទួលការលើកទឹកចិត្តព្រមទាំងមានជំនឿកាន់តែខ្លាំងឡើងនៅលើព្រះម្ចាស់យេស៊ូវគ្រីស្ទខ្ញុំជឿថាបើលោកអ្នកសិក្សាព្រះគម្ពីររ៉ូមឲ្យបានម៉ត់ចត់ព្រះគម្ពីររ៉ូមផ្ដល់សេចក្តីសង្ឃឹមនិងចេះស្ដារដល់លោកអ្នកក្នុងការរស់នៅជាគ្រីស្ទបរិសុទ្ធជាពិតប្រាកដខ13ជាពាក្យសូមពរជូនដល់ពួកបរិសុទ្ធបន្ទាប់ពីសាវកពលបញ្ចប់សេចក្តីបង្រៀនផ្នែកគោលលទ្ធិនៅក្នុងសម្បត្តិដែលលោកផ្ញើទៅកាន់ពួកជំនុំនៅទីក្រុងរ៉ូមឥឡូវនេះជាទីបន្ទាល់របស់សាវកពលតចាប់ពីចំណុចនេះទៅសាវកពលបន្តធ្វើទីបន្ទាល់ប្រាប់ថាលោកជាសាវករបស់សាសដទៃនៅពេលលោកចាប់ផ្ដើមសរសេរសម្បត្តិផ្ញើទៅពួកជំនុំនៅទីក្រុងរ៉ូមលោកបានជម្រាបសួរដល់ពួកជំនុំដោយមានទឹកចិត្តស្រឡាញ់ដល់គេខ្លាំងណាស់ឥឡូវនេះលោកឈប់និយាយពីគោលលទ្ធិទៀតហើយគឺលោកជម្រាបដល់ពួកជំនុំថាលោកចង់ទៅសួរសុខទុក្ខដល់ពួកជំនុំផ្ទាល់លោកបញ្ជាក់ដំណើរនេះនៅក្នុងគម្ពីររ៉ូមជំពូក1ខ10គម្ពីររ៉ូមជំពូក15ខ14អោបងប្អូនហើយខ្ញុំជឿជាក់ខាងឯអ្នករាល់គ្នាថាអ្នករាល់គ្នាមានសេចក្តីល្អពេញលេញហើយក៏បានពេញជាចំណេះគ្រប់មុខផងអាចនឹងទូនមានគ្នាទៅវិញទៅមកបានហើយសាវកពលបញ្ជាក់ដល់ពួកជំនុំនៅទីក្រុងរ៉ូមថាលោកចាំបាច់ត្រូវបង្រៀនគោលលទ្ធិសំខាន់ៗសម្រាប់ឲ្យពួកជំនុំនៅទីនោះចេះអនុវត្តជំនឿរបស់ខ្លួនឥឡូវនេះលោកមានចិត្តរីករាយណាស់ដោយសារពួកជំនុំនៅទីនោះអាចអនុវត្តសេចក្តីពិតតាមគោលលទ្ធិដ៏ត្រឹមត្រូវរបស់ព្រះអម្ចាស់យេស៊ូវគ្រីស្ទគោលលទ្ធិដែលលោកសរសេរទៅកាន់ពួកជំនុំនៅទីក្រុងរ៉ូមមានសារៈសំខាន់សម្រាប់យើងជាគ្រីស្ទបរិស័ទទោះយើងរស់នៅទីណាក្តីគម្ពីររ៉ូមមានសារៈសំខាន់សម្រាប់ជំនឿរបស់គ្រីស្ទបរិស័ទពីព្រោះគម្ពីរនេះជួយឲ្យយើងមានការលូតលាស់ក្នុងការទុកចិត្តដល់ព្រះអម្ចាស់យេស៊ូវគ្រីស្ទគម្ពីររ៉ូមជាគ្រឹះជំនឿរបស់គ្រីស្ទបរិស័ទទោះបីសាវកពលជាសាវករបស់សាសដទៃពិតប្រាកដមែនប៉ុន្តែលោកមិនបានសង្កត់សង្កិនដល់គេមរតកដែលព្រះជាម្ចាស់ប្រទានមកដល់លោកតាមរយៈព្រះអម្ចាស់យេស៊ូវគ្រីស្ទទេគម្ពីររ៉ូមជំពូក15ខ15ដល់ខ16ហេតុដូច្នេះបងប្អូនអើយខ្ញុំធ្វើសម្បត្តិនេះផ្ញើមកអ្នករាល់គ្នាដោយមានចិត្តក្លៀវក្លាលើសទៅទៀតដែលមានមួយផ្នែកសម្រាប់នឹងរំលឹកដល់អ្នករាល់គ្នាដោយសារប្រគុណដែលព្រះទ្រង់ផ្ដល់មកខ្ញុំឲ្យខ្ញុំបានធ្វើជាភ្នាក់ងារនៃព្រះយេស៊ូវគ្រីស្ទដល់ពួកសាសន៍ដទៃព្រមទាំងធ្វើការងារបរិសុទ្ធគឺជាការផ្សាយដំណឹងល្អរបស់ព្រះដើម្បីឲ្យការប្រមូលពួកសាសន៍ដទៃបានទុកជាដង្វាយថ្វាយព្រះដែលទ្រង់សព្ហតីទទួលបានតែញែកចេញជាបរិសុទ្ធដោយព្រះវិញ្ញាណបរិសុទ្ធផងសាវកពលបញ្ជាក់ឲ្យបញ្ជាក់ទៀតថាខ្ញុំធ្វើសម្បត្តិនេះផ្ញើមកអ្នករាល់គ្នាលោកសរសេរយ៉ាងដូច្នេះដើម្បីបញ្ជាក់ថាជំពូក15និងជំពូក16គឺជាសម្បត្តិដែលលោកសរសេរទោះបីសរសេរតាមរយៈស្មៀនរបស់លោកក៏ដោយលោកមាននីតិជាសង្ឃលេវីសម្រាប់សាសន៍ដទៃឯសង្ឃលេវីនោះទៀតសោតគឺលោកជាអ្នកប្រកាសដំណឹងល្អរបស់ព្រះអម្ចាស់យេស៊ូវឲ្យសាសន៍ដទៃបានទទួលសេចក្តីសង្គ្រោះផងដល់ពួកសាសន៍ដទៃ
ព្រមទាំងធ្វើការងារបរិសុទ្ធគឺជាការផ្សាយដំណឹងល្អរបស់ព្រះដើម្បីឲ្យការប្រមូលពួកសាសដតីទុកជាតង្វាយថ្វាយព្រះព្រះជាម្ចាស់ទទួលសាសដតីណាដែលព្រមទទួលដំណឹងល្អតាមរយៈសាវកពលបានទាំងញែកចេញជាបរិសុទ្ធមានន័យថាសាសដតីអាចទទួលព្រះវិញ្ញាណបរិសុទ្ធមកគង់នៅក្នុងចិត្តគេពេលដែលគេបានទទួលជឿដល់ព្រះអម្ចាស់យេស៊ូវហើយទូសាសដតីទូសាសយូដាសុទ្ធតែបានទទួលការញែកជាបរិសុទ្ធក្នុងវិនិច្ឆ័យដែលព្រះវិញ្ញាណយាងមកគង់ក្នុងចិត្តរបស់គេសាវកពលមានភារៈផ្សាយដំណឹងល្អព្រះជាម្ចាស់មានភារៈប្រទានព្រះវិញ្ញាណបរិសុទ្ធនៅក្នុងពេលដែលមនុស្សម្នាក់ជឿដល់ព្រះអម្ចាស់យេស៊ូវគ្រីស្ទសាវកពលទទួលនេតិដាច់មុខជាសាវករបស់សាសដតីលោកជាសង្ឃសម្រាប់សាសដតីដើម្បីថ្វាយយ៉ាញ់បូជាដល់ព្រះជាម្ចាស់ជំនួសសាសដតីយើងជាសាសដតីចាំបាច់ត្រូវយល់ពីមុខនេតិរបស់សាវកពលសម្រាប់យើងរាល់គ្នាសាវកពលជាសង្ឃរបស់សាសដតីដូច្នេះបើលោកអ្នកមិនទាន់បានអរគុណដល់ព្រះជាម្ចាស់ដោយត្រង់ត្រាស់ហើយសាវកពលគួរលោកអ្នកអរគុណដល់ព្រះជាម្ចាស់នៅក្នុងពេលឥឡូវនេះព្រះជាម្ចាស់ប្រទានសាវកពលមកដល់យើងជាសាសដតីដូច្នេះបានជាលោកសរសេរសម្បុតទៅកាន់ពួកជំនុំនៅទីក្រុងរ៉ូមជាពួកជំនុំសាសដតីដូចជាយើងភាកច្រើនជាសាសដតីបានត្រឡប់បែរមកជឿដល់ព្រះអម្ចាស់យេស៊ូវជាអង្គសង្គ្រោះយ៉ាងដូច្នោះដែរ